ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីជាថ្មីចាសដែលមានចំណងជើងថាអញ្ញុះស្ងាត់ស្ងាត់ថិនចានិរតបង្ហោះរូបភាពមួយសន្លឹកជាមួយបុរសម្នាក់អមជាមួយសារយ៉ាងចាក់ដបថាចាសជឿជាក់ប្រិយមិត្តពុកម៉ែបងប្អូនជាច្រើនជាពិសេសអ្នកគ្រប់គ្រងរបស់ពិធីការនីល្បីឈ្មោះ កញ្ញាហិនចានិរតកំពុងទៅកែភ្នាក់ផ្អើលជាខ្លាំងបន្ទាប់ពីឃើញពិធីការនីរូបនេះបង្ហោះរូបភាពមួយសន្លឹកកាន់ដៃជាមួយនឹងបុរសរូបរាងសង្ហាម្នាក់បែរខ្នងនៅលើឆ្នេរសមុទ្រដែលមិនបានបញ្ចេញមុខឲ្យដឹងថាជាអ្នកណាឡើយធ្វើឲ្យអ្នកគ្រប់គ្រងកំពុងបញ្ចេញមតិសួរនាំវេជ្ជញែក គ្រប់គ្នាខណៈរូបបរិមនៈនេះក៏ទំនងមិនមែនជាតារាប្រុសសេងមង្គលដែរនោះដោយឡែកកញ្ញាហិនចានិរតកាន់តែធ្វើឲ្យមហាជនចម្លែកចិត្តនិងសង្ស័យថែមទៀតដែលនាងបានភ្ជាប់ជាមួយសាហចង់និយាយបង្ហាញពីការរាប់អានគ្នាទូទៅដោយមិនបានបញ្ជាក់សម្ដៅទៅលើនរណាម្នាក់ឡើយ ដោយក្នុងនោះនាងនិយាយថាមិនថាមនុស្សស្រឡាញ់គ្នាឬមនុស្សដែលរាប់អានគ្នាបើអ្នកណាធ្វើឲ្យបាត់ភាពស្មោះត្រង់ហើយវាគឺជាការស្រឡាញ់និងរាប់អានតែសម្បកក្រៅប៉ុណ្ណោះតួយ៉ាងទោះបីជាតាមរយៈរូបស្និទ្ធស្នាលមួយសន្លឹកនេះ ធ្វើឲ្យមហាជនមានការសង្ស័យពីទំនាក់ទំនងរវាងកញ្ញានិងបុរសរូបសង្ហាអាចកំបាងម្នាក់នេះមែនប៉ុន្តែក៏ពុំទាន់ដឹងច្បាស់ថាអ្នកទាំងពីរត្រូវអ្វីនឹងគ្នានៅឡើយព្រោះកញ្ញាហិនចានិរតក៏ពុំបានធ្វើការបញ្ជាក់ច្បាស់ជុំវិញរូបភាពនេះឡើយ ចាសហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាសគឺមានតែប៉ុណ្ណឹងចាសហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាសសូមអរគុណសូមជម្រាបលា